ួយមើលងួនឥឡូវនឹងចាំវាជូណាស់ហើយនឹងក៏វាមិនឃើញមកសម័យនេះគេអត់មានសេចក្ដីសម្បត្តិទេគេទូរស័ព្ទសម័យនេះសម័យអីដែរសម័យ2016ស្អែកអូចឹងតាអញ្ចឹងឯងខំវាទៅអញខ្ញុំអត់មានលេខទេ1 2 3 4 5 1 2 3 4 5 Hello ទីនោះណា Hello មីញ៉ាចាមីមានការអីមីអូយឆាប់មកតិចមកលោកអើយលោកម៉ែក្មួយឈឺចិត្តដាច់ខ្យល់ហើយពុទ្ធគូម៉ែឈឺបន្ទាន់ម៉ែលឿនឡើងនៅសតដង្ហើមងាត់ម៉ែជឿម៉ែណាឈឺចិត្តខ្លាំងពេលឥឡូវនឹងម៉ែញ័រអស់ពេញខ្លួនហើយកូនឯងចាប់ហូម៉ែខ្ញុំឈឺរហូតដល់សល់តែដង្ហើមចង្រិតតឹកតឹកនឹងហើយតកូនក្រមមកពេញម៉ែមកមុនលោកហើយណាម៉ែកំពុងកើតអីចាំកូនបញ្ញាប្រៀបចាំវាបានទៅចាញ់មកចាញ់មកលឿនកូនឯងកូនឆ្អឹងម៉ែដល់ប្រេះប្រោះប្រេះប្រោះកូនមិនព្រៀបអញ្ចឹងចាប់មកតិចមកកូនម៉ែញ័រណាញ័រឃើញមីពេញនោះឯងអំកុំអត់ទេអូយធៀមហើយខាងទៅខាងជ្រាបសួរណែម៉ែទៀកូនមកហើយកូនម៉ែឈឺណែម៉ែយ៉ាងម៉េចដែរម៉ែឈឺមែនប៉ុន្តែម៉ែឃើញកូនមកឥឡូវនេះម៉ែជាហើយកូនមើលណែមើលងួនណាកូនលោកអត់ជូនណាគេលើកចំនួនយកមកឲ្យកូនដើម្បីរៀបការណាកូនណាពធម៉ែទៅយកបងគេថាអីកូនមានប្តីហើយណាអីមើលយិនយិនចឹងអត់ម៉ែចង់ឲ្យកូនបានសុខសនុកស្រួលណាកូនណាមែនទេទៀវទៀវមកនេះម៉ែក្រាបMy eyes.
ឯងជាកូនរបស់យើងអញហ៊ានមើលងាយយើងហ៊ានថាយើងចង់ផងហ៎ថ្ងៃនេះយើងប្រើតែរៀបការឯងជាមួយនឹងងួនអូនមកកបាក់លុយទៀតអូនសុំបងមិនបានទេយើងត្រូវតែរៀបការក្រឹបរៀបចំឯវ៉ាន់ដើម្បីរៀបការទៀតនំវាមិនដល់ខំជាងនាងទេអត់ទេម៉ែម៉ែស្អីអត់ទេណាម៉ែម៉ែម៉ែនឹងចង់ម៉ាត់ម៉ែម៉ែតែតាំងទេហើយណោះអីមកចរៃនេះតាមតាមយ៉ាងផាន់ទៅអាយចេញទៅគួរឲ្យរត់តាមវាលឿនមកឥឡូវរត់ទៅបាត់កណ្ដាប់វាមកជើងឥឡូវវារត់ទៅរត់ទៅបាត់អឺមកមកហើយថ្ងៃមកពីមាសពេជ្រច្រើនពេកអូនអីពីព្រោះតែមាសពេជ្រហ្នឹងឯងអញចង់ឲ្យវារៀបការជាមួយនឹងនួនឥឡូវអ្នកផាន់ណាបើវាទៀមមិនយកទេអ្នកផាន់យកខ្លួនឯងអូយអាយដឹងស្រាប់ហើយយើងនឹងវិញ្ញាចង់នឹងជាងនាងទៀងនោះទៅទៀតឥឡូវអ្នកខាន់ហើយមាសពេជ្រមិនមែនជាជីវិតរបស់យើងទេអូយអាយកុំនិយាយចឹងយើងញាត់អស់ហើយពេញខ្លួនឃើញមែនពេជ្រនោះអ្នកខាន់ខ្ញុំណាខ្ញុំដើរលេងគ្រប់ឡងពេជ្រហ្នឹងហើយអត់ចាំអាយដើរទៅណាខ្លះដើរគ្រប់កន្លែងនោះអ្នកខាន់ដឹងទេនៅកន្លែងក្រោយស្លាផាលីមិនទៅហើយមិនយេមកអាចស្ដាប់ទៅលោកមកទីខ្ញុំចឹងហើយមកលោកទីខ្ញុំធ្វើស្អីហ่าបរិញ្ញប្រហាច់យូកាលើកដៃលើកជើងអូយក្បាលងាយងក់ងាយងើចឹងមកអេស្បដូចជាខាងឯងចិត្តងប់ឯងក៏ទៅហាត់ទៅហាត់ខាងកាត់ស្បទៀតហើយហើយមកទីទៅហ่าលឺសូថាមានរៀនផងហ៎អូចិត្តខឹងអ្នកខាងនេះគេបរិញ្ញសាអង់គ្លេសទៀតចឹងអូអីដល់អីអូសើវ៉ាន់វ៉ាធើចាំហីអីអាយចេះអង់គ្លេសច្រើនណាស់ចេះហ្នឹងចាអូហើយចាប់មកប្រសិនជាយើងឃ្លានណែចាំផឹកទៅខាងគោគេថាអីទៅវ៉ារខោអញ្ចឹងអូយអាយចេះច្រើនណាស់ចាប់មកយើងញ៉ាំអត់អីទៅដាក់គោហើយចាំជឿពោះថាអីទៅអ្ហាអ្នកសិនប្រាប់ពេលខាងខាងឯងខ្ញុំអាយុច្រើនហើយមិនភ្លេចមុខទេក្រយណាចឹងណាអានឹងស្អីទៅអូហឺឆ្លៃហឺឆ្លៃអូយអាយមានបាត់ជាបកែមែនអាយមានក្បិនងយកទៅរៀនផងណាអ្នកខាងដឹងហ៎អ្នកគ្រូនឹងស្ដាប់អញ្ចឹងគេថាបរិគេថាមករស់នៅងារ30 40ឆ្នាំហើយអញ្ចឹងអីក៏រៀនយូរហើយចាដឹងអ្នកគ្រូឈ្មោះអីហ៎ឈ្មោះអីទៅអ្នកគ្រូណាន់ស៊ីលីអញ្ចឹងអូសូឈ្មោះនេះយូរណាស់ហើយលឺសូតាកាត់បង្កើតកម្មវិធីច្រើនណាស់ណាអូទៅដល់ស្រុកខ្មែរដល់អីទៀតណាអ្នកផាន់ទៅជាមួយ Facebook អោអាយយកយកទៅផាន់យកទៅចង់ក្មេងណាស់ណាគេអ្នកផាន់ឯងទៅទេតែមិនទៅមិនបើយើងចង់ក្មេងទៅទៅយើងមានបែកទៅណាម៉ែអាយកុំធ្វើអញ្ចឹងអាយទៅនិយាយជាមួយមើងងួនមើលតើវាព្រមអញឲ្យអត់តាចឹងទៅមកហើយមើលណាម៉ែទៅងួនមកអញខ្ញុំយកខ្លួនឯងវិញយីណែនាំមិនស្គាល់យាយផាន់2015តាហើយបើទៀវវាមិនព្រមទេទុកឲ្យម៉ែវាវិញ